ចឹងយើងដាក់មានកាមកហើយយើងកាត់ទុនមួយអូមសម្រាប់ធ្វើតេស្តតិចគឺយើងចង់ដឹងភ្លើងអាំភ្លី75វ៉ុលហ្នឹងតើវាជាប់ដែរអត់ចឹងយើងបោះមកនេះជើងកង់ដង់បោះជើងកង់ដង់យើងអត់ជាប់ទេហើយយើងបោះគ្នាទៀតក៏អត់ជាប់ដែរចឹងវាឡើងហើយចុះវិញហ្នឹងគឺឡើងនឹង capacitor ចឹងបន្ទាប់មកយើងមើលផ្លូវភ្លើង12វ៉ុលនេះជើងកង់ដង់អានេះណាអត់ជាប់ហើយជើងកណ្នេះទៀតក៏អត់ជាប់ដែរអូខេចឹងផ្លូវភ្លើងគឺអត់មានបញ្ហាអីទេ power របស់វាដំណើរការដែរអត់ចឹងយើងបើកកុងតាក់ចឹងយើងកាលណាវាបើកទៅចាញ់ភ្លើងក្រហមចេះហើយបើវាលោតភ្លើងពណ៌ខៀវបានន័យថា power វាដំណើរការហើយចឹងពេលវាដំណើរការយើងត្រូវធ្វើម៉េចយើងត្រូវវាស់មើលភ្លើង75វ៉ុលបូក75វ៉ុលដកចឹងបើយើងវាស់មើលខាងនេះដកបូកអូខេនេះ75ណា75វ៉ុលដកហើយខាងនេះគឺ75វ៉ុលបូកអូខេនេះចឹងវាជាភ្លើងសម្រាប់ power amplifier ចឹងបន្ទាប់មកយើងមើលភ្លើងព្រេ12វ៉ុលចឹងភ្លើងព្រេ12វ៉ុលយើងវាស់មកនេះបូកណាអូខេនេះភ្លើងព្រេ12វ៉ុលអូខេហើយមកខាងនេះក៏ដូចគ្នាដែរនេះភ្លើងព្រេ12វ៉ុលចឹងយើងមើលភ្លើងជើងកែតវាខាងនេះអូខេនេះជើងកែតវា5វ៉ុលអូខេ5វ៉ុលនេះ5វ៉ុលជើងកែតរបស់ power ហើយខាងនេះដូចគ្នាដែរយើងវាស់មកជើងភ្លើងជើងកែតវាទៅនេះខាងណាខាងនេះហ៎ខាងនេះអូខេអានេះភ្លើងខុសគ្នាណោះហើយចូល5វ៉ុល5វ៉ុលតានេះអានេះមានបញ្ហានេះជើងកាត់ណាអត់ដូចគ្នាដែរមកនេះកាត់ណាអូខេអូខេដល់ពេលអានេះអូខេអានេះត្រូវណាអានេះត្រូវហើយខុសអានេះមួយចឹងអាចមានបញ្ហារីស្តង់ឥឡូវយើងបោះឲ្យមើលតិចមើលកាច់ចេះកាលណាមិញខាងនេះអានេះខ្នោះណាត្រូវយើងបោះនេះសិនអានេះគឺ30អូខេមើលនេះអត់ឡើងណាដាច់ជើងរេស្តង់មួយអានេះ30